សូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាមកជួបគ្នានៅវីដេអូមេរៀនយើងបន្តទៀតចឹងវីដេអូនេះយើងមកសិក្សាតទៅនឹង tool ពីរទៀតគេហៅថា Axis ហើយនិង 3D Text អញ្ចឹងខ្ញុំសូមរំលឹកតទៅនឹង Text យើងបន្តិចតទៅនឹង Text គឺយើងសិក្សាទៅលើ Screen Text និង Layer Text អញ្ចឹងតទៅនឹង Screen Text យើងប្រើមិនអញ្ចឹងខ្ញុំចុចទៅលើវាមួយឧបករណ៍យើងមួយចុចទីតាំងដែលយើងចង់បានឧទាហរណ៍ខ្ញុំចុចលើកៅអីខ្ញុំចុចមកឆ្វេងចំនួន2ដង1 2ហើយយើងវាយមកខ្ញុំវា share អញ្ចឹងមកហើយទាញចេញពី text ហ្នឹងឲ្យវាចេញសញ្ញា tool របស់យើងនេះមកឆ្វេងមកផ្ដាច់ 3D គឺវាចេញលក្ខណៈបែបនេះខ្ញុំបវល់លក្ខណៈ visual ឲ្យយើងទៅតាមអ្វីដែលយើងបវល់អូខេតើតើនឹងការប្រើតើតើ layer text ខ្ញុំសូមធ្វើការបញ្យល់លឿនការរំលឹកខ្ញុំចុចទៅលើទីតាំងដែលខ្ញុំចង់បានខ្ញុំចុចមួយចុចតែមក click ទេមកឆ្វេងមក click មួយធ្វើការទាញអូខេយើងអាចទាញទៅលើទាញទៅក្រោមទាញឆ្វេងទៅស្ដាំអីចឹងទៅផ្ដាច់វាចុចមកឆ្វេងបោះហើយធ្វើការទៅសេអីមួយចឹងទៅអូខេបន្តមកដើម្បីផ្ដាច់ចុចមកឆ្វេងមួយទៀតមក click មកបោះផ្ដាច់ហើយតើទៅនឹងការកែនេះដែរយើងអាចកែនៅក្នុង window បន្តមកយកពាក្យថា model info ហើយយើងជ្រើសយកពាក្យថា text ពីមុនយើងសិក្សាទៅលើ dimension ឥឡូវនេះយើងសិក្សា text អញ្ចឹងខ្ញុំអត់ធ្វើការបញ្យល់ឡើងវិញទេតើទៅនឹងកន្លែង text នេះគឺយើងអាចទៅមើលវីដេអូមុនខ្ញុំធ្វើការបញ្យល់លម្អិតទៅដល់បងប្អូនអរគ្នាហើយអញ្ចឹងតើទៅនឹងការរំលឹកគឺខ្ញុំរំលឹកប៉ុណ្ណេះខ្ញុំធ្វើការខ្វែងវាហើយខ្ញុំធ្វើការលុបវាទៅគឺសង្ឃឹមថាបងប្អូនទាំងនេះអាចប្រើបានទៅលើការប្រើ text របស់យើងនេះអញ្ចឹងតើតើនឹង Axis ហើយនឹង 3D Text អញ្ចឹងដំបូងយើងសិក្សាទៅលើ Axis ហ្នឹងបានន័យថាបានន័យថាម៉េចគឺរបស់យើងនេះរបស់យើងនេះអញ្ចឹងហ្នឹងប្រើមិនមានន័យថាយើងចង់បដូរឬក៏យើងចង់ផ្លាស់ប្ដូរនៃទិសដៅឧទាហរណ៍យើងចង់បានអសញ្ញាពណ៌ខៀវនេះវាទៅក្រោមវិញមានន័យថាឈរនេះទៅក្រោមវិញពណ៌ក្រហមនេះទៅខាងនោះវិញទៅបែបម៉េចឧទាហរណ៍មិនដំបូងវានៅកន្លែងនេះអញ្ចឹងខ្ញុំបីផ្លាស់ប្ដូរវាទៅកន្លែងផ្សេងខ្ញុំចុចទៅលើពាក្យថា Axis tool Axis របស់យើងហ្នឹងមកបន្ទាប់មកខ្ញុំធ្វើការ move វាឧទាហរណ៍ខ្ញុំ move វាមកដាក់ត្រង់នេះចុះយើងចុចមួយមកឆ្វេងមួយមក click មួយផុសបន្ទាប់មកធ្វើការ show ឲ្យយើងបែបនេះអញ្ចឹងយើងអាចធ្វើការបវល់បានហើយបវល់បានត្រូវណាដែលយើងចង់ផ្លាស់ប្ដូររបស់យើងឧទាហរណ៍ខ្ញុំចង់បានផ្លាស់ប្ដូរមិនណាយើងទាញធ្វើម៉េចឲ្យស្របលក្ខណៈចេញពណ៌ឲ្យយើងបែបនេះពណ៌ឧទាហរណ៍នេះពណ៌គេហៅជំនួយ visual ឲ្យយើងនោះ on green x មានន័យថាពណ៌បៃតងអញ្ចឹងទាញធ្វើម៉េចចេញពណ៌បៃតងដើម្បីស្របអាហ្នឹងស្របបើយើងគូអត់ចេញពណ៌ទេមានន័យថាយើងគូអត់ស្របឧទាហរណ៍បើសិនយើងងាកបន្តិចណាខុសហើយនេះខុសវាហើយខុសហើយព្រោះវាចេញ line ដែលពណ៌ខ្មៅអញ្ចឹងចុចមក click ទៀតបន្តមកចុចមក click ទៀតអញ្ចឹងមក click នេះយើងអាចផ្លាស់ប្ដូរឧទាហរណ៍ដូចខ្ញុំនិយាយមិញអញ្ចឹងយើងចង់បានអានេះទៅក្រោមវិញឃើញទាញបែបនេះមកតែទាញធ្វើម៉េចវាពណ៌នេះពណ៌អីគេពណ៌ red មិនថាពណ៌ក្រហមអញ្ចឹងអានោះមកទៅជាធម្មតាវាបាញ់ទៅក្រោមដោយសារយើងគូសទៅយើងឃើញពណ៌ខៀវនោះបាញ់ទៅក្រោមប៉ុន្តែយើងបាញ់ទៅលើខ្ញុំសុំយកបាញ់ទៅលើខ្ញុំទាញបែបនេះបាញ់ទៅលើគេយើងបដូរខាងនេះបាទហើយអញ្ចឹងហ្នឹងគឺលក្ខណៈយើងអាចបដូរបានហើយវាលក្ខណៈងាយស្រួលឧទាហរណ៍យើងពេលយើងខ្ញុំគូ object ខ្ញុំគូ object លក្ខណៈ object ខ្ញុំលក្ខណៈជន់ជាមួយហ្នឹងដោយសារយើងពិបាកមើលដោយសារវាជន់វាលក្ខណៈមើលយើងបវល់យើងបែបម៉េចអញ្ចឹងវាលក្ខណៈពិបាកមើលអញ្ចឹងយើងអាចផ្លាស់ប្ដូររបស់យើងបានយើងបដូរទៅនេះទៅទាញ1ទាញ2ទាញ3អូខេរត់ទៅនោះប៉ុន្តែលក្ខណៈភាពងាយស្រួលមួយទៀតបើសិនជាយើងគូ object របស់យើងលក្ខណៈជន់បែបហ្នឹងអីចឹងទៅពិបាកមើលយើងមិនបាច់ចាំបដូរផ្លាស់ប្ដូរទៅអីមានក្បួនមួយទៀតយើង select វាយើង move វាទៅណាយើង move ទៅគូសឡើងផ្សេងទៅអញ្ចឹងហ្នឹងយើងមិនបាច់ខ្វល់ពីវាក៏បានដែរលក្ខណៈយើងចូល SketchUp ត្បូងវានៅណានៅនឹងទៅយើងមិនបាច់ចាំបាច់ខ្វល់ពីវាទេអញ្ចឹងយើងទៅនឹងការប្រើប្រាស់ហ្នឹងគឺយើងមានប៉ុណ្ណឹងមិនន័យថាយើងផ្លាស់ប្ដូរឬក៏ផ្លាស់ប្ដូរទិសដៅដែលយើងចង់បានអញ្ចឹងយើងទៅបន្តទៀតខ្ញុំសូមបន្តទៅទៀតទៅនឹង 3D Text នេះឯងនេះរូបរាងដែលខ្ញុំគូសហ្នឹងគូស 3D Text ហ្នឹង 3D Text អញ្ចឹងដើម្បីទៅសេដើម្បីគូសយើងធ្វើម៉េចអញ្ចឹងយើងសូពាក្យអក្សរ A នេះអក្សរ A លក្ខណៈរាង 3D ធំនេះខ្ញុំចុចទៅលើវាមួយអញ្ចឹងវាសូឲ្យយើងប៉ុណ្ណេះអញ្ចឹងយើងក៏លេចមកមើលកន្លែងនេះ Enter Text មានន័យថាកន្លែងយើងវាអត្ថបទយើងអាចវាអត្ថបទអីមួយលើហ្នឹងអញ្ចឹងដូចថាយើងដាក់វា logo យើងចង់ដាក់ logo ឲ្យគេ wing logo wing យើងដាក់ឬក៏ logo ហាងអីមួយយើងដាក់ shop ចង់ដាក់បាញ់ logo មួយយើងដាក់ shopអញ្ចឹងយើងអាចទៅ shop មួយប្រយោលចោលទៅមកបន្តមកទៀតកន្លែង font យើងអាចសេរី font របស់យើងបានមិនថា font អក្សរអញ្ចឹងខ្ញុំសូម click មើលអូខេខ្ញុំ click មើលឧទាហរណ៍នេះចោះដិតខ្មៅចោះលក្ខណៈនេះវា visual យើងនៅនេះកន្លែងខ្ញុំអូននេះអញ្ចឹងខ្ញុំចង់បានបែបណាមួយអូខេខ្ញុំចង់បានបែបនេះឬក៏ចង់បានបែបនេះលក្ខណៈវាផ្លាស់ប្ដូរឲ្យយើង
ចឹងតើតើក្នុង font វាមានច្រើនហើយសូមជម្រាបបងប្អូនថា font នេះគឺវា support តែជាមួយភាសាអង់គ្លេសទេប៉ុន្តែយើងទៅសេភាសាអង់គ្លេសទៅលក្ខណៈវាចេញឲ្យយើងនេះអង់គ្លេសប៉ុន្តែបើសិនជាយើងជាភាសាខ្មែររបស់យើងវាអត់ support ទេបានន័យថាយើងទៅសេចេញប៉ុន្តែវាដាច់ដៃដាច់ជើងអញ្ចឹងខ្ញុំធ្វើការទៅសេបញ្ជាក់ថាវាចេញដាច់ដៃដាច់ជើងបែបម៉េចអញ្ចឹងយើងធ្វើការទៅសេភាសាអង់គ្លេសសិនអញ្ចឹងខ្ញុំសូមបញ្ជាក់ថាភាសាផ្សេងខ្ញុំអត់ដឹងទេប៉ុន្តែចំពោះភាសាអង់គ្លេសគឺវា support មានថាយើងទៅសេចេញប៉ុន្តែគាត់ថាវាអត់ support ជាមួយនឹងភាសាខ្មែររបស់យើងទេប៉ុន្តែបើដូចថាភាសាចិនភាសាកូរ៉េភាសាថៃភាសាអីបែបម៉េចខ្ញុំអត់ដឹងទេអាហ្នឹងតើតើនឹងភាសាអូខេតើតើនឹង right នេះដែរមានន័យថា left វារត់មកឆ្វេងដល់ពេល right មានថាវារត់មកright វារត់មកស្ដាំដល់ពេល center មានថាកណ្ដាលមានយើងទៅសេចេញពីកណ្ដាលអីចឹងអាហ្នឹងអត់ទេបងប្អូនអាចចុចបាន left រត់មកឆ្វេងអញ្ចឹងដាក់មកឆ្វេងមកដល់សេវារត់មកស្ដាំមកហើយតើតើអានេះform តម្រងហើយនឹង fill ហើយនឹង issue ហ្នឹងយើងនឹងធ្វើការបញ្ជាក់មានថាយើងចង់ click យើងចង់ដឹងថាវាហ្នឹងជាលក្ខណៈបែបម៉េចខ្ញុំធ្វើការពន្យល់ក្រោយហើយតើតើនឹង hide នេះដែរតើតើនឹង hide នេះដែរតើតើនឹងទំហំតើតើនឹងទំហំមានន័យថាទំហំអក្សរឧទាហរណ៍ខ្ញុំបញ្ជាក់សិនខ្ញុំយកវា 1000 សិនអូខេខ្ញុំយកវា 1000ហើយតើតើនឹង fill នេះខ្ញុំយកវា 100តើវាលក្ខណៈប្រែប្រួលបែបម៉េចខ្ញុំសូម click មួយចឹងនៅពេលណាវាបែបនេះបានដើម្បីចង់ស្របអានេះឧទាហរណ៍យើងចេះពី tool មុនសិនយើងចុចសរគុយ rotate វាមកចុច1ចុច2លក្ខណៈទីបែបនេះ90អូខេនឹងយើងចេះប្រើនោះហើយចឹងតើតងសពអញ្ចឹងតើតងទំហំអក្សរគឺប៉ុណ្ណេះទំហំប៉ុណ្ណឹង 1000 មិនថាយើងកំណត់យកទំហំវា 1000 ហើយយើង 1000 ទៅវាលក្ខណៈទំហំរបស់យើងធំប៉ុណ្ណឹងអញ្ចឹងតើតនឹងអានេះគេហៅថា fill ដែលយើងកំណត់មិញ100មិញហ្នឹងនេះឃើញបងប្អូនអាចទាញបាននឹង fill ហ្នឹង100អាហ្នឹងតើតង fill 100សូមធ្វើការកំណត់ភាសាទៀតអញ្ចឹងតើតើនឹង regular នេះគឺយើងអាចសេរីបានវាមាន text វាមាន thread វាមាន dot អីចឹងទៅតែយក regular មកទៅនឹង high អញ្ចឹងខ្ញុំសូមកំណត់ high ផ្សេងខ្ញុំយក 10000ហើយអានេះខ្ញុំយកវា1000អញ្ចឹងអាចថាខ្ញុំយកវា1000ខ្ញុំសូមយកលើ1000ដែរ1000ហើយ1000តើវាលក្ខណៈម៉េចអញ្ចឹងនេះឃើញទេនេះទៅនឹង fill ដល់ពេលណាយើងកំណត់កាន់តែខ្ពស់វាលក្ខណៈវាកាន់តែវែងឃើញអានឹងទៅនឹង fill ហើយអូខេឃើញទេវានេះជាងមុនប៉ុន្តែបើយើងចង់ឲ្យវាទៀបជាងមុនយើងកំណត់មកយកបាន10មកលក្ខណៈវាទៀបជាងមុនណាកម្រាស់វាស្ដើងមែនទែនអញ្ចឹងទៅនឹងនេះមកយើងអាចកំណត់ទៅលើ fill បើយើងអត់ចង់បាន fill ហ្នឹងទេយើងបិទមកបើសិនជាយើងអត់បិទ fill ទេវាមានលក្ខណៈ fill ឲ្យយើងទេឃើញទេលក្ខណៈវាអត់ចេញសញ្ញា fill ឲ្យយើងអញ្ចឹងយើងអត់មាន fill ទេអត់មានកម្រាស់នៃអក្សររបស់យើងទេអូខេអញ្ចឹងយើងអាចបើកវាបានហើយទៅនឹង issue នេះក៏ដូចគ្នាដែរទៅនឹង issue នេះក៏ដូចគ្នាដែរយើងអាចកលេចមើលបានជាក់ស្ដែងយើងអាចមើលលក្ខណៈវាចេញសាច់ឲ្យយើងអូខេខ្ញុំសូមសេចក្ដីថ្មីលក្ខណៈដល់ពេលណាយើងដោះ fill យើងដាក់តា fill ឬក៏ form ហើយយើងចុចបិទ issue នឹងយើង flash ទៅលក្ខណៈវាចេញបែបនេះខ្ញុំសូម exclude វាចេញឃើញលក្ខណៈវាចេញសាច់ឲ្យយើងក្នុងហ្នឹងប៉ុន្តែបើយើងចុចយកទាំង fill យកទាំង issue ហើយយើងអូខេខ្ញុំសូមមើលសិនហ្នឹងហើយ extrude sorry យកពី extrude ហ្នឹងមកគឺវាលក្ខណៈshow ឲ្យយើងបែបហ្នឹងអញ្ចឹងបងប្អូនអាចចុចសារបានមានន័យថា option មួយឬក៏អ្វីមួយក៏ដោយបងប្អូនចង់ចេះ start មិនមែនមានន័យថាខ្ញុំបញ្យល់មកវីដេអូហ្នឹងបងប្អូនអាចចេះច្បាស់ទៅលើវាទេបើន័យថាយើងធ្វើការសិក្សាអនុវត្តទៅលើវាដូចនេះអញ្ចឹងបងប្អូនចង់ដឹងអូអានេះជាអីបើសិនខ្ញុំបិទអានេះចុចអានេះអូលក្ខណៈវាចេញអត់ចេញឲ្យខ្ញុំ execute ទេ extract មិនថា extract មានថាអត់ចេញទៅនឹងបង្ហាញសាច់ឲ្យខ្ញុំទេបើខ្ញុំវាចេញតែឡាញប៉ុន្តែបើខ្ញុំធ្វើការចុចបិទអានេះចុចបើកអានេះបើតែខ្ញុំចុចបិទអានេះវិញលក្ខណៈវាចេញសាច់ឲ្យខ្ញុំអូខេអាហ្នឹងទៅនឹង text របស់យើងអាហ្នឹងគឺលក្ខណៈបែបហ្នឹងអញ្ចឹងយើងអាចធ្វើការកែសម្រួលទៅលើវាបានអូខេយើងអាចឧទាហរណ៍ខ្ញុំចង់បានអានេះលក្ខណៈទៀបជាងមុនអញ្ចឹងយើងអាចប្រើឧបករណ៍ភូសយើងបានឃើញភូសឃើញលក្ខណៈពេលយើងចេះប្រើយើងក៏ប្រើ mode ប្រើតាក់តិចប្រើបែប technique បែបមិនយើងចង់បានឧទាហរណ៍នេះខ្ញុំចង់បានខ្ពស់អញ្ចឹងខ្ញុំសេចអសភីឃើញតែចង់បានខ្ពស់ប៉ុណ្ណាអូខេឃើញទេអញ្ចឹងអាចសេរីសរងយើងអាចថែមវាបានអញ្ចឹងដូចខ្ញុំចាក់ពណ៌អញ្ចឹងចាក់ពណ៌អីមួយអញ្ចឹងឃើញទេ
ចាក់មេតារៀនណាមួយហ្នឹងអញ្ចឹងនៅពេលណាយើងសិក្សាធម៌របស់វាចេះអស់ទៅសិក្សាតិចមួយចំនួនឬក៏សិក្សាទៅលើក្បួនខ្នាតនៃការសិក្សា SketchUp របស់យើងទៅយើងអាចប្រើវាបានហ្នឹងឃើញទេនឹងអាចចាក់ពណ៌យើងអាច rendering វាទៅលក្ខណៈធ្វើជា logo ហាងឬក៏អីចឹងទៅអូខេអញ្ចឹងលក្ខណៈវាបែបហ្នឹងអញ្ចឹងវីដេអូនេះសង្ឃឹមថាបងប្អូនទាំងគ្នាអាចនឹងយល់ទៅលើការប្រើប្រាស់ text 3D របស់យើងហើយតកតងនឹងការសរសេរ font អក្សរខ្មែរខ្ញុំសូមបង្ហាញបន្តិចមុននឹងបញ្ចប់ខ្ញុំសូមធ្វើការបង្ហាញអក្សរខ្មែរបន្តិចអញ្ចឹងខ្ញុំធ្វើការសរសេរអក្សរខ្មែរឧទាហរណ៍ខ្ញុំសរសេរ font ខ្មែរសរសេរពាក្យថាខ្ញុំអូខេសរសេរពាក្យថាខ្ញុំអូខេខ្ញុំអញ្ចឹងជាមួយខ្ញុំ flash វាអូខេដោយសារយើងជ្រើសរើស font ដោយសារយើងអត់បានជ្រើសរើស font ជាអក្សរខ្មែរអញ្ចឹងវាអត់ support ទេទី1វាអត់ support ទៅលើ font អក្សរខ្មែរទេអញ្ចឹងមួយទៀតយើងត្រូវកំណត់អក្សរ font ទៅនឹងអក្សរខ្មែរយើងអូសទៅរកមើលខ្មែរនេះយើងឃើញអក្សរមួយណាខ្មែរអញ្ចឹងសម្រាប់កូនខ្មែរនេះមកបន្តមកខ្ញុំវីសាថ្មីខ្ញុំវីថាខ្ញុំមកបន្តមកទៀតខ្ញុំចុច flash ប៉ុន្តែបងប្អូនអាចឃើញបានលក្ខណៈវាអត់ support ទេគឺវាដាច់ដៃដាច់ជើងគឺវាអត់ឲ្យយើងទេជាចាំបាច់ដើម្បីទៅសេអក្សរ font ខ្មែរបានយើងត្រូវប្រើកម្មវិធីផ្សេងជំនួយបើន័យថាកម្មវិធី Photoshop អីជាដើមដើម្បី edit ដើម្បីនាំឬក៏ export ឬក៏ import វាចូលទៅក្នុងកម្មវិធី SketchUp របស់យើងមានន័យថាយើង import វាចូលមកហើយបើយើងធ្វើការតម្លើងវាបានប៉ុន្តែបើយើងទៅសេនៅក្នុង SketchUp គឺវាអត់ support ទេគឺវាតែដៃតែជើងនេះប៉ុន្តែជាការទៅសេអក្សរខ្មែរនេះខ្ញុំសូមធ្វើការបញ្យល់តទៅនៅនឹងមេរៀនបន្ទាប់មានន័យថាមេរៀននៅពេលណាយើងអនុវត្តទៅលើ project របស់យើងខ្ញុំនឹងធ្វើការបញ្យល់តើវាដើម្បីទៅសេអក្សរខ្មែរនោះតើយើងនឹងធ្វើបែបម៉េចអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនទាំងគ្នាអាចនឹងយល់នៅអ្វីដែលខ្ញុំបញ្យល់ហើយនឹងអាចប្រើប្រាស់វាបានអរគុណច្រើនបងប្អូនទាំងគ្នាយើងនឹងជួបគ្នានៅវីដេអូថ្មីបន្តទៀត